ត្រាគមលេខ3 ប្រាសាទព្រះវិហារ បាទ ជួបគ្នានៅក្នុងប្រភេទទម្ងន់57គីឡូក្រាម។ បាទ ថ្ងៃនេះ5គូកន្លងផុតទៅហើយ បាទ មានស្លាប់ មានឈ្នះចាញ់គ្នាដោយបន្ទុក អញ្ចឹងយើងចាំអ៊ុតគូទី6នេះ ថាតើបាទឈ្នះចាញ់គ្នាដោយសន្លប់ ឬក៏បាទអញ្ញាកដាលវិឈប់ ឬក៏ឈ្នះចាញ់គ្នាដោយបន្ទុក។ លោកអញ្ញាកដាលនៅក្នុងការប្រកួតនេះ គឺតម្រូវទៅលើលោកសុកវិជ័យ។ បាទ ហើយក៏សូមជម្រាបជូនដល់បាទបងប្អូនប្រិមិត្ត បាទ ដែលចូលស្នេហាកីឡាបាទទាំងអស់ឲ្យបានជ្រាបថា បន្តិចទៀតបាទម៉ោង7ល្ងាច បាទ នឹងមានការផ្សាយបន្តផ្ទាល់បាទពីប្រទេសម៉ាឡេស៊ី នៅការប្រកួត One FC វាយដាក់ទ្រង់ ដែលមានកីឡាករកម្ពុជាយើងបាទចូលរួមប្រកួតផងដែរ គឺកីឡាករតក់សុភ័ណ្ឌ បាទ នៅគូទី2 បាទ ហើយផ្សាយផ្ទាល់នៅលើកញ្ចក់ បន្តផ្ទាល់បាទនៅលើកញ្ចក់ទូរទស្សន៍ My TV។ បាទ សូមជូននៅប្រវត្តិរូបសង្ខេបសម្រាប់កីឡាករគូឯកទី6 បាទ បង្គោលក្រហមចិនរ៉ា អាយុ20ឆ្នាំ កម្ពស់1.65 ទម្ងន់57គីឡូក្រាម ធ្លាប់ប្រកួតចំនួន36ដង ឈ្នះ25ដង ម្ដាយស្មើ និងចាញ់13ដង ជាកីឡាករនៅក្នុងសមាគមកីឡាប្រដាល់ក្រសួងការពារជាតិ ស្រុកកំណើតនៅភូមិអន្លង់រាជ ឃុំកំពង់ត្របែក ស្រុកកំពង់ត្របែក ខេត្តព្រៃវែង គ្រូបង្ហាត់គឺលោកឈិតសរឹម។ ប្រកួតចុងក្រោយឈ្នះកីឡាករហ៊ុនស៊ីចនដោយពិន្ទុ។ បង្គោលខៀវខុនស៊ីច័ន្ទ អាយុ24ឆ្នាំ កម្ពស់1.63 ទម្ងន់57គីឡូក្រាម ធ្លាប់ប្រកួតចំនួន35ដង ឈ្នះ26ដង ស្មើ3 និងចាញ់6ដង ជាកីឡាករនៅក្នុងក្លឹបប្រដាល់កងពលធំអន្តរាគមលេខ3 ប្រាសាទព្រះវិហារ ស្រុកកំណើតនៅភូមិក្លែងពណ៌ ឃុំត្រពាំងប្រាវ ស្រុកអន្លង់វែង ខេត្តឧត្តរមានជ័យ គ្រូបង្ហាត់គឺលោកឡាវវុធី។ ប្រកួតចុងក្រោយឈ្នះកីឡាករទីប៉ុនណែតនៅក្នុងទឹកទី2។ បាទ លោកសុកវិជ័យ ដូចជាអាជ្ញាកណ្ដាល បានផ្ដល់លក្ខន្តិកៈក្នុងការប្រកួតដល់កីឡាករទាំងពីរផងដែរ។ បាទ ស្ត្រីជនជាទីមេត្រី សូមទស្សនានៃការប្រកួតគូឯកទី6 ទឹកទី1 បង្គោលក្រហមកីឡាករចិនរ៉ា បង្គោលខៀវខុនស៊ីច័ន្ទ។ បាទ ការពីប្រកួតចុងក្រោយរបស់ចិនរ៉ា បាទ គឺបានប្រកួតឈ្នះពិន្ទុលើខុនស៊ីចន ដែលត្រូវជាបងប្អូនបាទរបស់ខុនស៊ីច័ន្ទ។ ឥឡូវនេះខុនស៊ីច័ន្ទដែលជាបាទត្រូវជាបងប្អូនបាទរបស់ខុនស៊ីចន ក៏សុំឡើងម្ដងសិន បាទ ជំនួសខុនស៊ីចនដែលចាញ់បន្ទុការវិជំនួសលើខុន បាទ ជាមួយចិនរ៉ា។ បាទ ហើយប្រកួតចុងក្រោយរបស់ខុនស៊ីច័ន្ទនេះ អូយ មួយជើងបាទទៅបាត់ហើយកីឡាករចិនរ៉ា។ បាទ មួយជើង លោកអញ្ញាណារាប់18 យ៉ាងមិនចេះ បាទ ចិនរ៉ា។ បាទ បន្តការប្រកួត បាទ ខុនវិច័ន្ទ ចូលចូលចូល យ៉ាងមិនចេះ បាទ ចលោសិន ចលោចលោចលោ បាច់សំឆ្វេងសំ អាយយ ចិនរ៉ាយកត្រឹមតែមករួចខ្លួនទេ ដួលទៀតហើយ។ បាទ ផុតឬក៏ផុតទឹកទី1នេះ ខុនវិច័ន្ទតាម បាច់ឆ្វេង បាច់តាមឆ្វេងតាម ចិនរ៉ាថយតាំងឃុំអោបសិន តែខុនវិច័ន្ទអត់ចង់អោបទេ បែងបដួលតែម្ដង ក្រោកលែងចង់រួចហើយ។ បាទ ចិនរ៉ាទុនទៅទុនទៅ ខុនវិច័ន្ទចូលវាយអត់ដកថយទេ បាទ អត់មានត្រាប្រណីទេ តតតាមរបស់ចិនរ៉ា ខុនវិច័ន្ទដើរចូល បាទ តតទៅលើខុនវិច័ន្ទ ទុនទុន ខុនវិច័ន្ទជង្គង់ អូយ កាច់បដួលទៀត។ បាទ សុច័ន្ទវាយទាំងជំនឿចិត្តចង់បដលឲ្យចិនរាស្លាប់ទឹកមួយ តែចិនរាក៏ព្យាយាមទប់ផងដែរ។ បាទ ហ៊ុនសុច័ន្ទ បាទ មើលទៅចង់លេងសើចជាមួយនឹងចិនរាដល់ទឹកទី2 ព្រោះថារឿងតម្លាក់ដៃបន្តិចវិញហើយ។ តតស្ដាំរបស់ចិនរា តតស្ដាំរបស់ខុនសុច័ន្ទ បាទ ជើងតត បាទ ការតតជើងរបស់ខុនសុច័ន្ទនេះហើយធ្វើឲ្យចិនរា បាទ រាប់មកលើកដើមទឹកមិនតបានក្តៅសាច់ជ្រូបួផង។ បាទ ញួចបន្តិចរបស់ចិនរា ឥឡូវនេះដូចជាតាំងស្មារតីមកដូចធម្មតាវិញហើយ។ បាទ តតជើងទៅលើខុនសុច័ន្ទអត់អី។ បាទ ខុនសុច័ន្ទមិនត្រឹមតែមានបទពិសោធន៍ការប្រកួតវាយប្រដាល់សេរីគុណខ្មែរទេ ធ្លាប់មានបទពិសោធន៍បាទវាយក្នុងការប្រកួត KWC ដាក់ត្រង់ផងដែរ។ អាយ៉ា បាទ ចិនរាថយ បាទ ខុនសុច័ន្ទក៏មិនទៅតាមដែរ។ បាទ ដូច្នេះមើលទៅអាការៈរបស់ចិនរាលែងអីហើយ។ បាទ ឃើញថាវាយខ្លាំងខ្លាំងដែរទៅលើខុនសុច័ន្ទ តក់ជើងក្រោមចាប់ទឹកមួយ។ អ្នកដឹងទេថាវីតាមីន B12 មានអត្ថប្រយោជន៍ដូចម្តេចខ្លះ? ការងារត្រូវប្រើកម្លាំងពេញមួយថ្ងៃ គ្មានពេលសម្រាកសោះ រសៀលមិនតាន់ទេ អស់កម្លាំងរលីង។ វីតាមីន B12 ជួយឲ្យរាងកាយមានធម៌ពលគ្រប់គ្រាន់ បញ្ចេញពលកម្មមិនឆាប់អស់កម្លាំង។ រៀនផង ស្រាវជ្រាវផង ហើយត្រូវធ្វើលំហាត់ទៀត ធ្វើឲ្យភ្នែកខ្ញុំស្រវាំងជាញឹកញាប់។ វីតាមីន B12 ជួយបង្កាត់គ្រាប់ឈាមទៅចិញ្ចឹមរាងកាយនិងខួរក្បាល ធ្វើឲ្យស្មារតីភ្លឺថ្លា។ អារ៉ាបាល់មានវីតាមីន B12 ជំនួយខួរក្បាល។ ដល់ខាំអេសុំខ្លាំងឡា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  Forza Barça! Forza Barça! La Liga មាននៅ CTN រាត្រីថ្ងៃសៅរ៍ មាននៅ My TV រាត្រីថ្ងៃអាទិត្យ។ នាំមកជូនដោយ ស្រាបៀរកម្ពុជា ស្រាបៀរជាតិ មោទនភាពជាតិ។ លីហួរហាងបញ្ចាំ មានទទួលបញ្ចាំចលនវត្ថុនិងអចលនវត្ថុគ្រប់ប្រភេទ។ Sponsor បានបងជាតិរ៉ែញ៉ាំ Sponsor។ បាទ ការពិទឹកទី1មិញ បាទ មួយជើងឆ្វេងរបស់ខនស៊ីចាន់ បាទ កាប់ទៅលើកញ្ចឹងករបស់បង្គោលក្រហមចិនរា បាទ ធ្វើឲ្យចិនរាលោកអាញាកដារាប់ដល់8ផងដែរ។ បាទ ប៊ីសតែមិនឆ្លងផុតទី1បានមិញ បាទ ទឹកទី1 ដោយសារតែចិនរា បាទ រក្សាចំហនិងប្រមូលស្មារតីបានមកវិញ។ បាទ សូមអរគុណម្ចាស់បឋមកម្មវិធី បាទ ភេសជ្ជៈបើកម្លាំងខារ៉ាបាវ បាទ ពិសាធ្វើឲ្យកម្លាំងខ្លាំងក្លា បញ្ញាឆ្លាតវៃ ចំណុចដល់ការបើកបរប្រកបដោយសុវត្ថិភាព មិនងងុយដេក បាទ អាចលាយជាមួយស្រានិងស្រាបៀរបានទៀតផង។ បាទ ភេសជ្ជៈបើកម្លាំងខារ៉ាបាវមានការចែករង្វាន់ម៉ូតូ Yamaha Fino ចំនួន300គ្រឿង លុយសុទ្ធ5សែនរង្វាន់ និងភេសជ្ជៈខារ៉ាបាវដល់ច្រើនសន្ធឹកធប់ទៀត។ បាទ សូមបញ្ជាក់ថាភេសជ្ជៈបើកម្លាំងខារ៉ាបាវមានសម្បកកំប៉ុងពណ៌បៃតងចាស់ បាទ logo ក្បាលក្របីរាងកោង និងមានអក្សរខារ៉ាបាវនៅលើសម្បកកំប៉ុងជាសម្គាល់។ បាទ ខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យ។ បាទ ហើយក៏សូមជម្រាបជូនដល់បងប្អូនដែលស្នេហាវិស័យកីឡាបាល់ទាត់ផងដែរថា នៅសប្តាហ៍ថ្ងៃសៅរ៍អាទិត្យនេះមិនមានការផ្សាយបន្តផ្ទាល់បាល់ទាត់ La Liga ក៏ដូចជាបាទការប្រកួតបាល់ទាត់ផ្សេងទៀតនៅលីកអឺរ៉ុបដែរ ដោយសារតែមានការប្រកួតជម្រុះ World Cup។ បាទ សូមជើញទស្សនាជាបន្តទៅ បាទ គូឯកទី6 បាទ ទឹកទី2 រវាងមង្គលក្រហមចិនរា មង្គលខៀវខុនស៊ីច័ន្ទ។ បាទ ចលោស្ដាំបន្តិចរបស់កីឡាករខុនចិន តោះស្ដាំមួយជើង ចិនរាទាត់ផងដែរ។ បាទ មួយជើងទៅមួយជើងមក ជង្គង់របស់ខុនច័ន្ទ ជង្គង់ខុនច័ន្ទ ជង្គង់ខុនច័ន្ទថែមទៀត ជង្គង់របស់ខុនច័ន្ទ។ បាទ ចិនរា ដូចជាមិនទាន់មានឱកាសសងវិញទេត្រូវលោកអាជ្ញាក្តារបំបែកបន្តការប្រកួតអ្វីប្រហែលមិនបានទេសម្រាប់កីឡាករចិនរ៉ាខុនវិចាន់ទាត់លឿនណាស់ដូចមានបាក់គំរូទឹកទី1ស្រាប់ចលោឆ្វេងរបស់ចិនរ៉ាខុនវិចាន់ថយបាទថយនេះមិនមែនថយខ្លាចទេគឺថយយកឡើងវាយបាទចលោឆ្វេងរបស់ចិនរ៉ាចលោស្ដាំបាទចលោជើងក្រោមបាទតស្ដាំជើងរបស់ចិនរ៉ាស្ដាំសងមេរបស់ខុនវិចាន់ជង្គង់របស់ខុនវិចាន់ជង្គង់កាច់ក្រៀកបន្តិចជង្គង់របស់ខុនវិចាន់លោកកញ្ញាកដាធ្វើការបំបែកបន្តការប្រកួតតស្ដាំរបស់ចិនរ៉ាតស្ដាំចិនរ៉ាអោបជាប់ជង្គង់ជង្គង់បាទជង្គង់រៀងខ្លួនលោកញ៉ាកដាធ្វើការបំបែកទឹកទី2នេះបាទគុណចាន់ហាក់បីដូចជាសម្រុកមិនទៅចូលទេបាទទៅលើចិនរ៉ាព្រោះថាចិនរ៉ាអត់ផ្លត់គ្នាដូចទឹកទី1ទេបើទៅដូចជាតាំងឃុំបាទតាំងស្មារតីបានល្អតជើងក្រោមរបស់ចិនរ៉ាបាទតតទៅតតមកស្រាស្រាបាទរបស់ខុនវិចាន់បាទចលោឆ្វេងខុនវិចាន់ចលោចិនរ៉ាតតឆ្វេងបាទចាត់ជើងចុះបាច់ស្ដាំរបស់កីឡាករខុនវិចាន់បាទចិនរ៉ាប្តេកខ្លួនបន្តិចចប់ទឹកទី2បងដូចជាឈឺចង្កេះដល់ហើយអូនក៏ចឹងដែរដូចស្រវាំងភ្នែកយ៉ាងម៉េចទេនេះប៉ាម៉ាក់កុំបារម្ភអីពិសាទឹកត្រចៀកកាំមាស10កំប៉ោងនេះទៅវាអាចបំបត្តិអាការៈឈឺចង្កេះស្ពឹកដៃស្ពឹកជើងបានពិសាទឹកត្រចៀកកាំមាស10កំប៉ោងអាចជួយបំបត្តិអាការៈឈឺចង្កេះស្រវាំងភ្នែកឈឺសន្លាក់ដៃជើងជំនួយថ្លើមជំនួយក្រពះពោះវៀនអ្នកមានជំងឺទឹកនោមផ្អែមក៏អាចពិសាបានដែរទឹកត្រចៀកកាំមាសផ្ដល់នូវសុខភាពនិងថាមពលជាប្រចាំLet me reassure you. No matter where we are, no matter just how far our paths may, we don't need no shields, 'cause love is the armor that we need. We're invincible, invincible, invincible. Invincible, that's our protector. We're invincible, invincible, invincible. នាំមកជូនលោកអ្នកដោយបាកាសជំនួយស្មារតីក្នុងការបើកបរបាកាសបន្សាបជាតិស្រវឹងបាកាសលើសពីភេសជ្ជៈបើកម្លាំងទឹកផ្លែឈើអូឡាតេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាតេ Alexon Whisky ពិសា Whisky ពិតពិសា Alexon I prefer to drink Gansberg because it tastes smooth and it's easier to drink more. Gansberg beer is the best quality beer. Gansberg, a real German premium beer. ការបញ្ចុះតម្លៃសិលការ Reward កម្មវិធីបញ្ចុះតម្លៃដ៏អស្ចារ្យនិងធំបំផុតនៅប្រទេសកម្ពុជាផ្ដល់ជូនពិសេសសម្រាប់អតិថិជនសិលការទាំងអស់ទទួលការបញ្ចុះតម្លៃពីបណ្ដាដៃគូជាង1500កន្លែងទូទាំងប្រទេស EasyCom គឺជាក្រុមហ៊ុនអ៊ីនធឺណិតល្អផ្ដាច់គេនៅកម្ពុជាស៊ីម៉ង់ឥន្ទ្រីពេញក្របល្អិតឆាប់ស្ងួនចំណេញពេល បាទឥឡូវនេះមានអ្នកឈ្នះរង្វាន់ម៉ូតូ Yamaha Fino ពីឆ្នោតកុសភេសជ្ជៈពឹងកម្លាំងខារ៉ាបាវបាទចំនួន24នាក់រួចមកហើយហើយនឹងមានអ្នកដែលត្រូវរង្វាន់បាទម៉ូតូ Yamaha Fino បន្តទៀតនៅរៀងរាល់សប្តាហ៍ដែលលោកអ្នកគ្រាន់តែជាវភេសជ្ជៈពឹងកម្លាំងខារ៉ាបាវយកទៅពិសាបាទរង្វាន់ឆ្នោតកុសខារ៉ាបាវមិនចាំបាច់សន្សំឡើយបាទកុសភ្លាមត្រូវរង្វាន់ភ្លាមបាទខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យ។ បាទសូមជើញទស្សនាជាបន្តទៅបាទគូឯកទី6ទឹកទី3បាទរវាងបង្គោលក្រហមចិនរ៉ាជាមួយបង្គោលខៀវខុនស៊ីច័ន្ទបាទតស្ដាំរបស់ស៊ីច័ន្ទជង្គង់ស្ដាំសងវិញរបស់ចិនរ៉ាបាទបដូរជង្គង់គ្នាទៅវិញទៅមកជង្គង់ស្ដាំរបស់ស៊ីច័ន្ទកាច់ចង្កបោកផ្ដួលក៏ប៉ុន្តែបាទមិនងាយកាច់នៅពីលើស៊ីច័ន្ទទេដោយសារតែស៊ីច័ន្ទបាទទើបតែប្រកួតចប់បាទពីកីឡាវាយក្នុងទ្រុងបាទ KWC ហើយក៏ជាម្ចាស់ខ្សែក្រវ៉ាត់ KWC ទម្ងន់57គីឡូក្រាមផងដែរសម្រាប់ខុនស៊ីច័ន្ទបាទជង្គង់ស្ដាំរបស់ស៊ីច័ន្ទទាត់ស្ដាំរបស់ស៊ីច័ន្ទជង្គង់ឆ្វេងស៊ីច័ន្ទបាទលួចញ៉ាការាចាប់បំបែកបាទស្ដាំទាត់ឆ្វេងស្កាត់របស់ចិនរ៉ាបោកផ្ដួលបាទជំនាញបោកហើយឥឡូវបាទខុនស៊ីច័ន្ទបាទស្ដាំរបស់ចិនរ៉ាកិច្ចផុតរបស់ស៊ីច័ន្ទបាទបោកផ្ដួលជាលើកទី3បាទទាត់ស្ដាំរបស់ស៊ីច័ន្ទទាត់ក្រោមសងវិញរបស់ចិនរ៉ាទាត់ឆ្វេងស៊ីច័ន្ទទាត់ក្រោមចិនរ៉ាហើយស្ដាំម្ដាយរបស់ស៊ីច័ន្ទតក្រោមជង្គង់ឆ្វេងជង្គង់ឆ្វេងកំដៅជង្គង់បាញ់មិញបុកចំតំបន់ហាមឃាត់បាទលោកញ៉ាកដាបាទលោកសុកវិជ័យកំពុងតែបាទផ្ដល់ឱកាសឲ្យមង្គលក្រហមចិនរ៉ាបាទសម្រួលបាទការៈចុកចាប់បន្តទៀតបាទអីទេសម្រាប់បង្គោលក្រហមចិនរ៉ាបាទបន្ទាប់ពីស៊ីច័ន្ទបុកជង្គង់ចាប់តំបន់ហាមឃាត់ឲ្យមិញដល់ផ្កាប់កញ្ចឹងកទៀតតែតរត្រូវបាទសម្រាប់ស៊ីច័ន្ទគង់ឆ្វេងរបស់ស៊ីច័ន្ទបាទគង់ឆ្វេងស៊ីច័ន្ទគង់ស្ដាំស៊ីច័ន្ទបាទជំនាញបោកហើយឥឡូវបាទស៊ីច័ន្ទបាទចាប់ទឹកទី3កោះភ្លាមឈ្នះភ្លាមជាមួយនឹងការឈូក2ថ្ងៃនេះលោកអ្នកប្រើការឈូក2អ៊ុតផ្សំសំណាងងាយកោះភ្លាមឈ្នះភ្លាមទទួលរង្វាន់ភ្លាមដូចជាទូរស័ព្ទដៃតម្លៃ$100 1000គ្រឿងផលិតផលការឈូក2 1សែនរង្វាន់លុយសុទ្ធ1000រៀល3សែនរង្វាន់500រៀល5សែនរង្វាន់សរុបជាទឹកប្រាក់1,110,000លានរៀលចាប់ពីថ្ងៃនេះដល់ថ្ងៃទី31ធ្នូ2013កោះភ្លាមឈ្នះភ្លាមជាមួយនឹងការឈូក2សូមជួបជាមួយអតិថិជនពិតរបស់ស្លាផាដីអូនតើបងឈ្មោះអីហើយអាស័យដ្ឋាននៅទីណាដែរខ្ញុំឈ្មោះបុត្រធឿនមកពីខេត្តព្រៃវែងមកអូនដឹងទេថាស្លាផាដីរសជាតិថ្មីឆ្ងាញ់យ៉ាងណាឆ្ងាញ់ពិតជាឆ្ងាញ់បងខ្ញុំសាកមួយប្រហែលថ្ងៃមុនវាជាតិឈ្ងុយឆ្ងាញ់ក៏ឆ្ងាញ់បងឆ្ងាញ់ណាស់បងស្លាផាដីអាថ្មីនេះជុំនេះខ្ញុំនឹងដាក់មកអែមបងស្រាផែនដីរសជាតិថ្មីបន្ថែមគុណភាពបើទ្វេដងបាទសូមអរគុណដល់ថ្នាំដុសធ្មេញផ្កាឈូក2បាទបំបារៈស៊ីធ្មេញបំបត្តិខិនមាន់នឹងធ្វើឲ្យធ្មេញរឹងមាំនិងកើមិនស៊ីបាទក៏ផ្សងសំណាងជាមួយបាទថ្នាំដុសធ្មេញនិងសាប៊ូដុសខ្លួនផ្កាឈូក2បាទរង្វាន់មានច្រើនសន្ធឹកសន្ធាប់ដូចជាបាទទូរស័ព្ទដៃបាទតម្លៃ$100ចំនួន1000រង្វាន់បាទថ្នាំដុសធ្មេញផ្កាឈូក2បាទ40ក្រាមចំនួន100,000រង្វាន់បាទលុយសុទ្ធ1000រៀលចំនួន300,000រង្វាន់បាទលុយសុទ្ធ500រៀលចំនួន500,000រង្វាន់បាទសរុបទឹកប្រាក់មក បាទ1110លានរៀលបាទគូឯកទី6បាទឆ្លងផុត3ទឹកហើយបាទវាបង្គោលក្រហមចិនរ៉ាជាមួយបង្គោលខៀវខុនស៊ីច័ន្ទបាទកំពុងតែត្រៀមលក្ខណៈប្រកួតទឹកទី4ជាបន្តទៀតបាទសូមជើញទស្សនាជាបន្តទៀតបាទគូឯកទី6ទឹកទី4បាទរវាងបង្គោលក្រហមចិនរ៉ាបង្គោលខៀវខុនស៊ីច័ន្ទកោះស្ដាំរបស់ចិនរ៉ាជង្គង់ឆ្វេងរបស់ស៊ីច័ន្ទបាទជង្គង់ឆ្វេងស្ដាំរបស់ស៊ីច័ន្ទបាទស៊ីច័ន្ទចង់បាទទាស់ជើងផ្ដួលបាទកោះស្ដាំរបស់ចិនរ៉ាស៊ីច័ន្ទថយផុតស៊ីច័ន្ទជង្គង់ឆ្វេងតងវិញបាទបោកផ្ដួលផុយតែម្ដងសម្រាប់ស៊ីច័ន្ទធាក់ឆ្វេងរបស់ស៊ីច័ន្ទតឆ្វេងតងវិញរបស់ចិនរ៉ាអូបាទចិនរ៉ាគាត់ដឹងបាទមិនឲ្យស៊ីច័ន្ទបោកដួលផុយទេបាទទាត់ឆ្វេងរបស់ស៊ីច័ន្ទបាទជង្គង់ស្ដាំទៅវិញទៅមកម្នាក់មួយជង្គង់បាទជង្គង់ឆ្វេងស្ដាំដូចគ្នាជង្គង់ឆ្វេងរបស់ស៊ីច័ន្ទបបលមកជុំជង្គង់ស្ដាំតងវិញរបស់ចិនរ៉ាបាទចិនរ៉ាកំពុងតែរក្សាចំហបាទមិនឲ្យស៊ីច័ន្ទបោកដួលផុយទៀតទេបាទជង្គង់ស្ដាំរបស់ស៊ីច័ន្ទបាទលួចញ៉ាកដាចាប់បំបែកទាត់ស្ដាំរបស់ចិនរ៉ាបាទទាត់ឆ្វេងមួយជើងតាមគឺរបស់ចិនរ៉ាទាត់ឆ្វេងបាទលឿនមែនទែនជើងឆ្វេងរបស់ស៊ីច័ន្ទបាទគង់ឆ្វេងរបស់ស៊ីច័ន្ទបាទគង់ស្ដាំស៊ីច័ន្ទឆ្វេងរបស់ស៊ីច័ន្ទទាត់ស្ដាំរបស់ចិនរ៉ាសងវិញគង់ឆ្វេងស៊ីច័ន្ទគង់ឆ្វេងសងវិញរបស់ចិនរ៉ាបាទចាប់ទឹកទី4ភេសជ្ជៈបើកម្លាំងខារ៉ាបាវចែករង្វាន់ច្រើនជាងគេកោះភ្លាមឈ្នះភ្លាមមិនបាច់សន្សំខារ៉ាបាវចែករង្វាន់ច្រើនជាងគេម៉ូតូ Yamaha Vino ចំនួន300គ្រឿងនិងរង្វាន់ជាប្រាក់សុទ្ធ1លានរៀល100,000រៀល50,000រៀល10,000រៀល5,000រៀល1,000រៀល500រៀលនិងភេសជ្ជៈបើកម្លាំងខារ៉ាបាវសរុបជាង200,000រង្វាន់កំពុងរងចាំលោកអ្នកចាប់ពីថ្ងៃនេះតទៅភេសជ្ជៈបើកម្លាំងខារ៉ាបាវមានបន្ថែមវីតាមីន B12 ជំនួយខួរក្បាលឥឡូវនេះវ៉ាក់សាំងការពារជំងឺកញ្ជ្រឹលនិងស្អូចបានរួមបញ្ចូលគ្នាជាវ៉ាក់សាំងតែមួយកុមារទាំងអស់ដែលមានអាយុចាប់ពី9ខែដល់15ឆ្នាំត្រូវមកទទួលវ៉ាក់សាំងថ្មីនេះចាប់ពីពេលឥឡូវរហូតដល់ខែធ្នូយុទ្ធនាការផ្ដល់វ៉ាក់សាំងថ្មីនេះចែកចេញជា3វគ្គហើយធ្វើនៅគ្រប់ទីកន្លែងទាំងអស់ទាំងទីក្រុងនិងជនបទរាប់ទាំងភូមិដាច់ស្រយាលផងដែរកុមារនៅភូមិនឹងទទួលវ៉ាក់សាំងនៅភូមិអត់គិតលុយទេកុមារនៅសាលារៀននឹងទទួលវ៉ាក់សាំងនៅសាលារៀនឥតគិតលុយដែរអត់ឈឺផ សាំងថ្មីចាំម្ដងបានពីមុខ បេសកកម្មពិសេសរបស់ My TV ទៅកាន់ទីក្រុងហុងកុង Mnet Asian Music Award 2013ផ្សាយបន្តផ្ទាល់ថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2013បេសកជនពិសេសដែលត្រូវបានជ្រើសរើសកាបុយសាន់សាណា Mnet Asian Music Award 2013 បាទសូមអរគុណដល់ទឹកត្រចៀកកម្មមាសដបកំប៉ោងដែលផ្សំឡើងពីទឹកមាត់ត្រចៀកកម្ម100%បាទអាចជួយបំបត្តិអាការៈនឿយហត់អស់កម្លាំងឈឺចង្កេះស្រវាំងភ្នែកបាទឈឺសន្លាក់ដៃជើងបាទជួយការពារប្រព័ន្ធកោសិកាថ្លើមជំនួយក្រពះពោះវៀនបាទជួយបង្កើនថាមពលខួរក្បាលបង្កើតភាពចងចាំបាទមិនធ្វើឲ្យបាទធ្វើឲ្យសុខភាពបានមាំមួនអ្នកមានជំងឺទឹកនោមផ្អែមក៏អាចពិសាបានផងដែរបាទគូឯកទី6បាទឆ្លងផុត4ទឹកហើយបាទកំពុងតែត្រៀមលក្ខណៈប្រកួតទឹកទី5ជាបន្តទៀតដែលជាទឹកផ្ដាច់ព្រាត់បាទរវាងបង្គោលក្រហមចិនរ៉ាជាមួយបង្គោលខៀវខុនស៊ីច័ន្ទបាទសូមជួយទស្សនាជាបន្តទៀតបាទគូឯកទី6បាទជាដល់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ហើយបាទរវាងបង្គោលក្រហមចិនរ៉ាបង្គោលខៀវខុនស៊ីច័ន្ទបាទបបលមកផ្ដួលសម្រាប់ស៊ីច័ន្ទបាទទាប់ក្រោមរបស់បាទស៊ីច័ន្ទត្រូវតំបន់ហាមឃាត់ទៀតហើយតែមិនអីទេសម្រាប់ចិនរ៉ាមកទាត់ស្ដាំរបស់ចិនរ៉ាបោកផ្ដួលបាទទាត់ស្ដាំរបស់ចិនរ៉ាបាទជង្គង់ឆ្វេងសងវិញដូចគ្នាបាទជង្គង់ឆ្វេងរបស់ស៊ីច័ន្ទបាទជង្គង់ស្ដាំសងវិញដូចគ្នាបោកផ្ដួលទៀតទាត់ក្រោមរបស់ចិនរ៉ាជង្គង់ឆ្វេងរបស់ស៊ីច័ន្ទទាស់ផ្ដួលអត់ដួលទេបាទជង្គង់ឆ្វេងជង្គង់ស្ដាំសងវិញរបស់ចិនរ៉ាបាទលោកញ៉ាកដាបំបែកមហា50វិនាទីចុងក្រោយក្នុងទឹកទី5បាទធាក់ស្ដាំរបស់ស៊ីច័ន្ទលោកធាក់ឆ្វេងមួយជើងថែមទៀតជង្គង់ស្ដាំជង្គង់ឆ្វេងស្ដាំសងវិញរបស់ស៊ីច័ន្ទបាទជង្គង់ស្ដាំរបស់ចិនរ៉ាជង្គង់ឆ្វេងចិនរ៉ាបាទជង្គង់ឆ្វេងសងទៅសងមកលួញ៉ាកដាចាប់បំបែកបាទចប់ទឹកទី5 បាទលោកសុកវិជ័យកំពុងតែប្រមូលពិន្ទុពីចៅក្រមទាំង5រូបបាទចៅក្រមទី1លោកឡុងបន្ថនចៅក្រមទី2លោកមាសវ៉ាន់ឌីចៅក្រមទី3លោកប៉ាន់ស៊ីថៃចៅក្រមទី4បាទលោកទេសរិនចៅក្រមទី5លោកទុយចន្ទថាបាទចន្ទផលមង្គលខៀវបាទខុនស៊ីច័ន្ទបានយកឈ្នះពិន្ទុទៅលើមង្គលក្រហមចិនរ៉ា។